ជំរាបសួរដល់បងប្អូនប្រិមិត្តទស្សនិកជនជ្រុំជាតិទាំងអស់ទីក្រុមទីស្រឡាញ់បាទនេះគឺជាទិដ្ឋភាពបាទពីទីលានស្ដេចគំលង់នៅក្បែរទីលានជលដំរីបាទនៅខាងជើងទីលានជលដំរីឃើញថាមានភ្ញៀវបរទេសបាទចម្រុះជាតិសាសន៍គាត់ជក់ចិត្តដិតអារម្មណ៍ក្នុងការដើរទស្សនានៅ ចម្លាក់ដ៏រស់រវើកនៅក្នុងទីលានស្ដេចគំលង់មានអ្នកក្បាល9ហើយនាងពនាងអ្នកគីបាទចម្រុះខ្លួនមនុស្សក៏បានអ្នកទោះបីចម្លាក់នៅសល់តិចតួចយ៉ាងណាក៏ដោយក៏ប៉ុន្តែចម្លាក់នឹងហាក់ដូចជានៅបាទរស់រវើកដែលជាស្នាដៃដ៏អស្ចារ្យរបស់បព្វៈបរោះ ខ្មែរយើងនេះអ្នកក្បាល9ហើយនឹងពនាងអ្នកគីច្រើនមែនតែនព្រមដូចជានៅឋានបាដាលដូចឆ្នាំដែរតែបងប្អូនដឹងស្រាប់ហើយទីលានស្ដេចគំលង់គឺជាទីបាឆាជាទីកន្លែងបូជាសពរបស់អភិជនបាទរបស់រាជវង្សានុវង្សនៅសម័យអង្គរ បាទជាផ្សេងនៅក្នុងរាជព្រះបាទកូណាជ័យវរ្ម័នទី7បាទនេះស្រស់ស្អាតមែនតើបាទតែគួរអសោកស្ដាយចម្លាក់ជាច្រើនបានបាក់ធ្លាក់បាទត្រូវបងប្អូនអញ្ញាធម៌ប្រមូលទុកនៅខាងក្រៅបរិវេណទីលានស្ដេចគំរងបាទមិនទាន់ធ្វើការជួសជុលវិញនៅឡើយទេហើយចម្លាក់នៅសល់នេះបងប្អូនឃើញគឺរស់រវើកបាទ អ្នកក្បាល9ហើយនឹងពនាងអ្នកគីតែខ្លួនមនុស្សក្បាលអ្នកបាទបងប្អូនអ្នកចម្លាក់នេះបងប្អូនសង្កេតមើលច្បាស់ទីនឹងដែរបងប្អូនមកទេសនានៅលានជលដំរីក្រុងអង្គរធំបងប្អូនមិនគូររំលងទេបាទកន្លែងហ្នឹងគឺស្រស់ស្អាតមែនទែនហើយពេលព្រឹកបាទស្ងប់ស្ងាត់ល្អ តែខេត្តនេះសម្បូរភ្ញៀវបរទេសបាទចម្រុះជាតិសាសន៍តែគាត់មកទេសនាមានឥណ្ឌាមានបារាំងមានទូគីមានអ៊ីសរ៉ាអែលមានប៉ូឡូញមានអាមេរិកកាំងបាទគឺចម្រុះជាតិសាសន៍ដែលគាត់ជក់ចិត្តដិតអារម្មណ៍ក្នុងការដើរទេសនាទាំងក្នុងទាំងក្រៅបរិវេណទីធ្លាបាទទីលានព្រះគំលង់បាទ រូបចម្លាក់ព្រះគំលង់បច្ចុប្បន្នគឺនៅភ្នំពេញបាទបងប្អូនស្ដេចគំលង់បច្ចុប្បន្ននៅតែរូបចម្លាក់ធ្វើពីសេម៉ង់ទេបាទបងប្អូនហើយក៏មានបងប្អូនយើងច្រើនគាត់បានថតដាក់ក្នុង YouTube ក្នុង Channel គាត់បានរៀបរាប់អំពីប្រវត្តិនៃទីលានស្ដេចគំលង់នេះច្រើនមកហើយបាទតែថ្ងៃនេះខ្ញុំបាទគាត់តែប្រដិតយករូបភាពទិដ្ឋភាពបាទដ៏ស្រស់ត្រកាលចេញពី ទីលានស្ដេចគំលង់ដោយសារហ្នឹងណាហើយនាំភ្ញៀវឥណ្ឌាបាទខាងពូក្លឹងបាទមកទេសនាហើយគាត់ក៏ជក់ចិត្តដិតអារម្មណ៍បាទហើយទិដ្ឋភាពខាងក្រៅបាទថតពីខាងជើងបាទទីលានស្ដេចគំលង់គឺចម្លាក់នៅស្រស់ស្អាតមែនទែនបាទបងប្អូនដែលបងប្អូនទៅទេសនានៅ ទីលានជួរដំរីបងប្អូនមិនគួរខកខានទេបាទគ្រប់អរគុណបងប្អូនដែលបានតាមដានទស្សនាខ្ញុំបាទធំអរគុណសូមជម្រាបលា